ស្ដីបងប្អូនឥឡូវលោកគ្រូមានលំហាត់សិប្បកម្មមួយណាលំហាត់នេះគឺនៅក្នុងការប្រឡងសិប្បកម្មទូទាំងប្រទេសលោកគ្រូបានដកស្រង់ចេញប្រឡងតាំងពីឆ្នាំ86អញ្ចឹងប្រឡងយូរហើយណាអូខេអញ្ចឹងបងប្អូនចូលរួមធ្វើទាំងអស់គ្នាការហ្នឹងលំហាត់គឺងាយទេណាដោះស្រាយសម័យកាលប៉ុន្តែអូនអានឡើយនេះមួយខ្លាចអូនអត់ដែលឃើញអត់ដែលស្គាល់នេះជាសំណុំនិមិត្តសញ្ញាសំណុំដោះស្រាយក្នុងសំណុំគុយនេះចង់និយាយថាវាជាសំណុំសនិទានបងប្អូនសំណុំសនិទានហ្នឹងគឺសំដៅទៅលើពភាគណាសំដៅទៅលើពភាគអូនណាសនិទាននេះគឺពភាគអញ្ចឹងមានន័យថាដោះស្រាយសម័យកាលហ្នឹងគឺជាមានពភាគមានភាគបែងអញ្ចឹងលំហាត់កាលណាដោះស្រាយសម័យកាលបើសិនជាយើងធ្លាប់ដោះស្រាយសម័យកាលទូទៅយើងធម្មតាសម័យកាលទូទៅធម្មតាយើងដោះស្រាយសម័យកាលដែលមានភាគបែងវាជាលេខដល់ភាគបែងយើងជាលេខយើងអត់ដែលឲ្យដាក់លក្ខខណ្ឌទេណាព្រោះអីជាលេខវាជាចំនួនពិតកាលណាចំនួនពិតមានន័យថាចំនួនហ្នឹងគឺវាខុសពី0រួចហើយចំនួនពិតចំនួន1 2 3 4 5ឬក៏ដក2ដក3ដក4ហ្នឹងចំនួនហ្នឹងខុសពី0អញ្ចឹងប្រភេទដែលភាគបែងខុសពី0គឺវាមានន័យណាប្រភេទបែងដែលភាគបែងវាខុសពី0ក្រៅពីលេខ0មានន័យប៉ុន្តែបើប្រភេទទាំងឡាយណាដែលភាគបែងវាស្មើ0គឺគ្មានន័យហើយប្រភេទដែលភាគបែងស្មើ0គឺគ្មានន័យអញ្ចឹងលំហាត់របស់យើងអត់ដឹងទេនេះដោយសារនេះវាជាអថេដោយវាមានអថេ x យើងមិនដឹងថាអថេ x នេះវាមានតម្លៃប្រមាណអញ្ចឹងយើងមិនដឹងថាវា0ឬមិន0អញ្ចឹងយើងដើម្បីជៀសវាងកុំឲ្យប្រភេទនឹងគ្មានន័យយើងត្រូវដាក់លក្ខខណ្ឌត្រូវកំណត់លក្ខខណ្ឌថាភាគបែងខុសពី0ទៅសម័យកាលមានន័យទៅយើងអាចដោះស្រាយសម័យកាលបានអញ្ចឹងយើងដាក់ចម្លើយអស់គ្នាមកមុនដោះស្រាយបងអូនចូលដាក់កន្លែងលក្ខខណ្ឌតិចសិនចម្លើយអញ្ចឹងលំហាត់សិប្បកម្មវាមានកលឹះបន្តិចដែលយើងអត់ដែលដឹងយើងធ្វើទៅវាខុសណោះអញ្ចឹងលំហាត់ដោះស្រាយសម័យកាលហ្នឹងយើងសរសេរមុនដំបូងយើងដាក់ថាដោះស្រាយសម័យកាលសរសេរប្រធានដើមវាវិញអូនណាដោះស្រាយសម័យកាលសម័យកាលហ្នឹងសរសេរប្រធានវាណាដក7ភាគ4លើ x ដក2ស្មើ2ដក x លើ7រួចយើងសរសេរទៅមុខក៏បានចុះបន្ទាត់ក៏បានដែរយើងសរសេរថាសម័យកាលនេះមានន័យលុះត្រាតែសម័យកាលមានន័យមានន័យថាសំដៅទៅលើប្រភេទដែលមានន័យនេះប្រភេទបែងវាអញ្ចឹងយើងដូចលោកគ្រូបាននិយាយប្រាប់ខាងដើមមិញសម័យកាលមានន័យលុះត្រាតែភាគបែងខុសពី0លុះត្រាតែ x ដក2ខុសពី0 x ដក2ខុសពី0ហើយមានបងប្អូនខ្លះក៏បានជួបប្រភេទលំហាត់អញ្ចឹងគាត់សួរដែរថាចុះបើសិនជាលេខ7មិនឲ្យខុសពី0អញ្ចឹងបងប្អូនសួរអញ្ចឹងយើងពិចារណាខ្លួនឯងលោកគ្រូបកឲ្យគិតចារណាខ្លួនឯងទៅវិញលេខ7គឺវាខុសពី0រួចហើយលេខ7គឺលេខ7ហើយវាប្រកាសជាខុសពីលេខ0ហើយអញ្ចឹងវាជាចំនួនពិតដល់អានេះវាជាចំនួនអថេយើងអត់ដឹងទេយើងអត់ដឹងថា x នេះជាតម្លៃប្រមាណអញ្ចឹងដើម្បីឲ្យភាគបែងវាខុសពី0ដើម្បីឲ្យប្រភេទនឹងមានន័យលុះត្រាតែភាគបែងខុសពី0អញ្ចឹងភាគបែងខុសពី0មានន័យថា x នេះខុសពីលេខប្រមាណទាញរក x នាំឲ្យ x ណានាំឲ្យ x ខុសពីលេខប្រមាណលេខដក2នេះដក2អូនបោះមកអង្គទី2មកវាមិនទៅជាបូក2អញ្ចឹង x ខុសពីបូក2អញ្ចឹងប្រភេទមានន័យសម័យកាលនេះមានន័យលុះត្រាតែ x ខុសពីលេខ2អញ្ចឹងអូនសាកគិតឡើងវិញអញ្ចឹងបើលេខ2បើសិនជាវាលេខ2អានេះគេថាខុសពីលេខ2យើងសួរថាចុះបើសិនជាលេខ2មកចុះបើសិនលេខ2អូនដាក់លេខ2នៅកន្លែងនេះមើលដាក់លេខ2នេះអាកន្លែង x នេះមិនជាលេខ2លេខ2ដក2វាមិនទៅជា0អញ្ចឹងប្រភេទទាំងឡាយណាដែលភាគបែងវាស្មើ0គឺគ្មានន័យណាមួយចំនួនចែក0គឺគ្មានន័យអញ្ចឹងយើងដាក់លក្ខខណ្ឌប៉ុណ្ណឹងរួចហើយចាប់ដើមដោះស្រាយធម្មតាដោះស្រាយយើងតម្រូវភាគបែងអីធម្មតាដូចយើងធ្លាប់ដោះស្រាយសម័យកាលដែលមានភាគបែងជាលេខដល់តម្រូវភាគបែងវាដូចគ្នាចាំយើងលុបភាគបែងចោលឬក៏គុណខ្វែងណាបើតាមលោកគ្រូគិតថាគុណខ្វែងក៏បានយកនេះគុណមកនេះគុណមកនេះប៉ុន្តែអូនពិចារណាកន្លែងនេះបន្តិចអូនមើលអានេះវាកន្លឹះកន្លែងនេះបន្តិចទៀតx ដក2ប៉ុន្តែអានេះ2ដក x ណាវាស្តៀងគ្នាវាអត់ដូចគ្នាទេអាពីរនេះអត់ដូចគ្នាគឺផ្ទុយគ្នាដាច់អូនកុំច្រឡំថាអាពីរនេះដូចគ្នាណាភាគច្រើនបងប្អូនមួយចំនួនតែងតែច្រឡំថាអាពីរនេះដូចគ្នាតាមពិតមិនដូចគ្នាទេអូនឧទាហរណ៍លេខជាក់ស្ដែងក៏ដឹងដែរឧទាហរណ៍លេខជាក់ស្ដែងឧទាហរណ៍ថា3ដក5ហើយនឹង5ដក3មិនដូចគ្នាទេ3ដក5លទ្ធផលវាឃើញដក2ខាងលើខាងក្រោម3ដក5ដក3លទ្ធផលវាឃើញ2
អូនឃើញទេអញ្ចឹងលទ្ធផលខុសគ្នាហើយសួរថាចុះលោកគ្រូបើសិនជាខ្ញុំចង់អានេះនិយាយអាមួយនេះនិយាយ5ដក3បើសិនជាយើងចង់សរសេរឲ្យទៅជា3ដក5ដូចគេយើងអាចសរសេរបានប៉ុន្តែយើងដាក់សញ្ញាដកនៅពីមុខចេះសញ្ញានេះអា3ដក5នេះលោកគ្រូអាចចង់ដូរឲ្យទៅជា3 5ដក3នេះ5ដក3លោកគ្រូចង់ដូរទៅជា3ដក5ដូចខាងលើចង់សរសេរទៅជា3ដក5អញ្ចឹងលោកគ្រូសេលេខ3មកខាងមុខ3ដក5ប៉ុន្តែលទ្ធផលវានៅតែលេខ2ដដែលទេនៅតែរក្សាលទ្ធផលនៅតែលេខ2ដដែលគ្រាន់តែលោកគ្រូចង់ធ្វើម៉េចឲ្យបានទៅជាលេខ3ដក5តែប៉ុណ្ណឹងគោលដៅអញ្ចឹងលោកគ្រូចង់បញ្ជាក់ថាលោកគ្រូចង់បានគោលបំណងលោកគ្រូចង់បានលេខ2ចង់បានអានេះឲ្យคล้ายទៅជាលេខ2ដក x ឬក៏ចង់បានអានេះឲ្យទៅជា x ដក2អា2ហ្នឹងតម្រូវឲ្យដូចគ្នាលោកគ្រូចង់បានអញ្ចឹងណាបើឥឡូវយើងសម្រេចចេះចុះយើងសម្រេចថាខ្ញុំចង់សរសេរឲ្យទៅជា2ដក x ចុះអញ្ចឹងវាទៅជាចេះឥឡូវហ្នឹងសមីការហ្នឹងវាទៅចេះដក7ភាគ4ភាគយកនៅដែរសិនណាប៉ុន្តែអាភាគបែកនេះអូនមើលអានេះភាគបែកហ្នឹងលោកគ្រូសរសេរចង់ឲ្យដូរទៅជាឲ្យឃើញមានលេខ2ដក x ដែរអញ្ចឹងយើងប្រើតាមក្បួននេះយើងដាក់សញ្ញាដកនៅពីមុខញ៉ាដកយើងដាក់ដកអីគេ2ដក x មិនដែរអូនយល់ហើយហ្នឹងហើយយល់អាគេសរសេរត្រឡប់ប៉ុន្តែមានដាក់សញ្ញាដកនៅពីមុខអូនពិចារណាលេខជាក់ស្ដែងហ្នឹងអូនមើល5ដក3มันលទ្ធផលឃើញ2ណាប៉ុន្តែលោកគ្រូសេ3ដក5ដែរ3ដក5អូនគិតមើល3ដក5มันលទ្ធផលហើយហ្នឹងมันឃើញដក2មែនទេលទ្ធផលឃើញដក2ដល់មានសញ្ញាដកនៅពីមុខទៀតដកឲ្យដកវាចេញបូកអញ្ចឹងវា2អញ្ចឹងដកកតា3អីដក5លទ្ធផលក៏ឃើញ2ដដែលទេអញ្ចឹងទោះបីគេទៅសេត្រឡប់អញ្ចឹងក៏ដោយប៉ុន្តែលទ្ធផលវានៅដដែលទេទិន្នន័យតម្លៃវានៅដដែលអញ្ចឹងបានស្មើចេះស្មើ2ដក x លើ5 2ហើយអត់អូនឃើញហ៎ហើយលោកគ្រូសម្រួលសញ្ញាដកនេះចោលសម្រួលសញ្ញាដកនេះចោលអូនសម្រួលសញ្ញាដកនេះចោលមកដកចែកដកវាចេញបូកអាហ្នឹងយើងគិតតែសម្រួលក៏បានអញ្ចឹងអាសញ្ញាដកយើងបាច់ខ្វល់តែយើងកុំគិតយើងពួកអីយើងដឹងអាសម្រួលសញ្ញាដកហើយចាប់ដើមគុណខ្វែងអានេះគុណទៅនេះគុណទៅចេះអញ្ចឹងវាទៅចេះអស់សញ្ញាដកណាឥឡូវ7គុណខ្វែងមកនេះ7គុណខ្វែងមកនេះ7គុណនឹង7វាបាន49ភាគ4ហើយស្មើអានេះគុណខ្វែងមកចឹងខាងនេះវាទៅជា2ដក x លើកជាការរ៉េអូនអូខេយល់ហ្នឹងណា2ដក x ហើយនឹង2ដក x គុណចូលគ្នាវាឡើងជាការ៉េហើយស្អីក៏ដោយឲ្យតែដូចគ្នា a គុណ a គុណ a ឃើញ a ដូចគ្នាតែគុណចូលគ្នាវាឡើងការ៉េហើយឃើញទេអញ្ចឹង a ការ៉េ x គុណ x x គុណ x វាឡើង x ការ៉េហើយអញ្ចឹងអាហ្នឹងវាដូចគ្នា2ដក x ហើយនឹង2ដក x គុណចូលគ្នាវាឡើង2ដក x លើកជាការ៉េអូខេណាយល់ហ្នឹងអានេះមានភាគបែកនៅមានភាគបែកទៀតមានភាគបែកលេខ4អញ្ចឹងកាលណាមានភាគបែកលេខ4យើងលោកគ្រូកវត្តភាគបែកមកខាងនេះកវត្តមកទៅជាគុណវាទៅជាចេះអូនតាមដានមើលអាហ្នឹងលំអិតណាសាវកែវាកលឹះបន្តិចទេគុណនេះភាគបែកនេះមកនៅខាងនេះ2ដក x លើកជាការ៉េហើយលោកគ្រូធ្វើមកទៀតលោកគ្រូបញ្ជូនវាមកអង្គទី1អស់ឲ្យអង្គទី2 0ណាអង្គទី2 0ហើយហើយបញ្ជូនទៅអង្គទី149ដក4កតា2ដក x លើកជាការ៉េអូនយល់ហើយហ្នឹងយល់មកជំហានហ្នឹងមួយដំណាក់កាលវាហ្នឹងមិនដែរយល់អាចធ្វើបានទេអូនថ្ងៃក្រោយជួបលំហាត់អញ្ចឹងធ្វើបានទេណាបើគាត់ជាធ្វើបានទេមានអីថាត្រូវនេះទៀតណាសំខាន់ទី1បើសិនជាចាំប្រធានលំហាត់សម័យកាលណាក៏ដោយតែមានភាគបែកអថេត្រូវឲ្យលក្ខខណ្ឌវាខុសពី0ត្រូវចាំជានិច្ចចាំគោលការណ៍ឡើងមួយសិនក្រោយមកដោះស្រាយសម័យកាលតម្រូវភាគបែកធម្មតាតម្រូវភាគបែកកាលណាភាគបែកដូចគ្នាលុបភាគបែកចោលឬក៏ដូចនេះវាដោយសារតែវាមានតិចអញ្ចឹងលោកគ្រូគុណខ្វែងបានតាមពិតតម្រូវភាគបែកគិតតាមតម្រូវភាគបែកក៏បានដែរអូនណាតម្រូវភាគបែកលុបភាគបែកចោលក្រោយមកលោកគ្រូលំហាត់ចំពោះលំហាត់មួយនេះយើងអាចបញ្ជូនទៅអង្គទី1អង្គទី2 0ហើយវាចូលរៀងនេះវាអាចប្រើតាក់ទងនឹងប្រើរូបមន្តលំហាត់នេះចូលរូបមន្តនេះហើយ a ការ៉េដក b ការ៉េស្មើនឹង a ដក b កតា a បូក b ណាវាចូលរៀងហ្នឹងនេះអានេះ49ហ្នឹងមិនលោកគ្រូអាចសរសេរបាន7ការ៉េបានអត់បានទេនេះ49ហ្នឹង7ការ៉េឃើញទេលេខ4នេះលេខ4ហ្នឹងមិន2ការ៉េមែនទេ2ការ៉េហើយលោកគ្រូអត់តាន់សេការ៉េណា2នេះការ៉េ2ដក x ការ៉េឃើញទេ
ការ៉េអានេះក៏ការ៉េអានេះក៏ការ៉េការ៉េទាំងពីរបែបហ្នឹងការ៉េទាំងពីរតួផលគុណទាំងពីរតួបែបហ្នឹងគេក្តោបវាដាក់ការ៉េសរុបអញ្ចឹងស្មើ0អញ្ចឹងវាអានណាតួ a ការ៉េនេះ a ការ៉េដក b ការ៉េ b 2កតា2ដក x ណាឬក៏យើងគុណបញ្ចូលទៅហើយក៏បានស្អីចិត្តយើងណាអញ្ចឹងឲ្យស្គាល់តួ a តួ b ឥឡូវអូនមើលណាតួ a លេខ7តួ a លេខ7តួ b ទាំងអស់នេះតួ b មកគ្នាបហ្នឹងតួ b ការ៉េអញ្ចឹង a ការ៉េដក b ការ៉េមិនស្មើ a ដក b កតាបូក b អញ្ចឹងវាមិនចេញចេះយើងតទៀតនេះលោកគ្រូខានចេះតមកទៀតវាទៅជា7 7ដកណាតួ a នេះដល់ហើយនេះ a ដក b នេះសញ្ញាដកតួ b វា2អានេះដាក់គ្នាបចុះព្រោះអីវាមានវងចកនៅក្នុងគ្នាប2កតា2ដក x ណែនេះ a ដក b អីទៀតតមក a បូក b វាណែគេឲ្យមើលអូនធ្វើបដើណាមើលឲ្យធ្វើបដើទៅអូនចេះហើយស្មើ0ឃើញចាប់ដើមយើងពលាតវងកញ្ចក់ក្នុងអាគ្នាបនេះយើងដូរទៅជាវងកញ្ចក់គ្នាបនេះលោកគ្រូដូរទៅជាវងកញ្ចក់នេះគ្នាបហ្នឹងលោកគ្រូដូរទៅជាវងកញ្ចក់នេះគ្នាបហ្នឹងលោកគ្រូដូរជាវងកញ្ចក់ដោយសារអីបានដូរទៅជាវងកញ្ចក់ដោយសារលោកគ្រូលុបវងកញ្ចក់ក្នុងអញ្ចឹងវាទៅជា7នេះគុណពលាចេះគុណពលាចេះ2គុណ2បានដក4ដក2គុណ x បានបូក 2x ខាងនេះ7បូក4ដក 2x ឃើញអត់ក្នុងវងកញ្ចក់នេះស៊ីសងក្នុងវងកញ្ចក់នេះឃើញ3បូក 2x កតាទី2អានេះ11ដក 2x ស្មើ0នេះចូលដល់ដោះស្រាយសមីការដោះស្រាយសមីការដែលអង្គទី1ជាផលគុណកតាអង្គទី2ស្មើ0អញ្ចឹងដោះស្រាយសមីការដែលអង្គទី1ជាផលគុណកតាអង្គទី2ស្មើ0គេធ្វើម៉េចអូនដឹងគេធ្វើម៉េចសមីការដែលអង្គទី1ជាផលគុណកតាអង្គទី2ស្មើ0គឺរបៀបធ្វើរបស់គេគឺគេត្រូវឲ្យកតានីមួយស្មើ0ទោះបី3កតាក៏ដោយផលគុណ3កតាកតាទី1កតាទី2មានកតាទី3ទៀតក៏ដោយឲ្យទាំង3កតានឹងស្មើ0ម្ដងមួឲ្យកតាទី1 0កតាទី2ក៏0កតាទី3ក៏0អូនចាំអាហ្នឹងដោះស្រាយសមីការដែលផលគុណកតាស្មើ0អញ្ចឹងយើងឲ្យអញ្ចឹងយើងដាក់ដាក់តាមលោកគ្រូ3បូក 2x ស្មើ0មួយទៀត11ដក 2x ស្មើ0អញ្ចឹងទីរក x អាទី1កតាទី1ទីរក x អូនសម័យគិតមើលមុនដំបូងយើងមិនបោះលេខ3មកខាងនេះបោះលេខ3មកអង្គទី2មិនដក3អញ្ចឹងមានន័យថាអូនគិតតែក្នុងសម័យគូក្បាលលេខ3នេះបោះមកអង្គទី2មិនដក3អញ្ចឹងមានន័យថានៅសល់តែអង្គទី1មិន 2x ស្មើដក3មិន 2x ស្មើនឹងដក3អញ្ចឹងទាញរក x ទៅអូនទាញរក x មិនឃើញអីគេ x មិនស្មើអីគេមិនស្មើដក3ភាគ2ហ៎ដូចគ្នាដែរនេះគិតចឹងដែរអានេះនាំមក x ស្មើអីគេអានេះបោះនេះមកអង្គទី2វិញដើម្បីឲ្យចេញសញ្ញាបូកព្រោះនេះវាសញ្ញាដកបោះមកមានន័យថា11វាស្មើនឹង 2x អញ្ចឹងនាំមក x ស្មើ11ភាគ2 11ភាគ2អូខេដូច្នេះណាចម្លើយវាហើយវាមុននឹងឆ្លើយដូច្នេះអូនមើលសិនវាមានលក្ខខណ្ឌវាកន្លែងនេះពេលខ្លះលំហាត់ខ្លះចម្លើយដែលយើងរកចេញចំមកកន្លែងហ្នឹងវាចំលេខលក្ខខណ្ឌហ្នឹងចំលក្ខខណ្ឌ x ខុសពី2ឧបមាថាចម្លើយកន្លែងហ្នឹងស្រាប់តែចម្លើយកន្លែងហ្នឹងអាមួយនេះវាស្មើ2ឧទាហរណ៍ឧបមាថាអញ្ចឹងបើ x ស្មើ2បែបនេះអញ្ចឹងចម្លើយយកតែមួយនេះអាក្រោមនេះអត់យកទេអាក្រោមនេះអត់យកទេចម្លើយមិនយកពួកអីវាចំលក្ខខណ្ឌយើងបានកំណត់ថាលេខ2មិនយកទេមិនមែនជារឹសណាលេខ2ហ្នឹងគឺឲ្យសម័យការគ្មានន័យស្រេចហើយអញ្ចឹងបើចម្លើយលុះត្រាតែលេខដែលខុសពីលេខ2លេខអីលេខស្អីលេខឲ្យតែខុសពីលេខ2អាចជាចម្លើយអញ្ចឹងលេខដែលយើងរកមិញហ្នឹង11ភាគ2អញ្ចឹងអាហ្នឹងអាចមានសិទ្ធជាចម្លើយបានណាដូច្នេះ x ស្មើនឹងដក3ភាគ2មួយទៀត x ស្មើនឹង11ភាគ2ជារឹសនៃសមីការអញ្ចឹងអូនយល់ណាប៉ុណ្ណឹងអត់មានអីទៀតទេមានតែប៉ុណ្ណឹងណាលំហាត់ហ្នឹងគឺដោះស្រាយរបៀបហ្នឹងទី1តម្រូវភាគបែងមុនសំទោសមុនបងយើងឲ្យលក្ខខណ្ឌ
សម័យកាលមានភាគបែងអញ្ចឹងឲ្យលក្ខខណ្ឌខុសពី0ហើយតម្រូវភាគបែងមកហើយគុណពលាតអីធម្មតាយើងអាចដាក់ជាផលគុណកតាមកយើងអាចធ្វើអញ្ចឹងបានអូខេអញ្ចឹងអូនយល់ណាអាចធ្វើបានលោកគ្រូជឿថាលំហាត់នេះស្រួលទេណាបងអូនអាចបានមើលហើយគ្រូគិតថាថ្ងៃក្រោយបងអូនប្រកាសជាធ្វើបានណាបងអូននឹងខ្លាចជាសិស្សបកាយហើយអូខេអញ្ចឹងប៉ុណ្ណឹងចុះណាជូនពរសំណាងល្អសុខភាពល្អទាំងអស់គ្នាណាហើយរងចាំមើលវីដេអូខាងក្រោយណាលោកគ្រូនឹងមានលំហាត់សិស្សបកាយតទៀតអូខេ